សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីទៅ20ឆ្នាំសោះរ៉េតស៊ូសាណាជោគជ័យទិញផ្ទះមួយជុំរាប់ម៉ឺនដុល្លារញើសឈាមខ្លួនឯងតារាចម្រៀងដែលមានវ័យទៅតែ20ឆ្នាំរ៉េតស៊ូសាណាក្រៅពីមានសម្លេងពីរោះអាចច្រៀងចម្រៀងជាភាសាអង់គ្លេសបានយ៉ាងល្អនោះបើក្រឡេកទៅមើលជីវិតឯកជនរបស់ស្រីស្អាតរូបនេះវិញឃើញថានាងកំពុងលេចធ្លោខ្លាំងជោគជ័យមិនធម្មតាឡើយក្រៅពីអាជីពជាអ្នកចម្រៀងកំពុងតែមានការពេញនិយមក្នុងស្រទាប់យុវវ័យមួយផ្នែកហើយតារាចម្រៀងវ័យក្មេងរូបនេះមិនຕົកពេលឲ្យនៅទំនេរទេដោយនាងទើបតែបង្កើតមុខរបររបស់ខ្លួនតាមរយៈការលក់សម្លៀកបំពាក់តាមអនឡាញដែលដាក់យីហោថា Suzana Lifestyle នឹងបានចាប់ផ្ដើមដំណើរការកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020កន្លងទៅទៀតផងតាមរយៈការកិតខំប្រឹងប្រែងនៅក្នុងវិថីសិល្បៈនិងមុខជំនួយរបស់នាងផងដែរកាលពីពេលថ្មីៗនេះរ៉េតស៊ូសាណាក៏បានធ្វើឲ្យមហាជនបានលន់មាត់សរសើរដល់រូបនាងជាខ្លាំងក្រោយបានឃើញម្ចាស់បតក្តីសុខបងពេលគ្មានអូនរូបនេះបើបង្ហាញពីផ្ទះល្វែងមួយចុងរបស់ខ្លួនដែលកំពុងតែសាងសង់ជិតរួចហើយព្រមទាំងបានភ្ជាប់ជាមួយនៅសារបង្ហោះនៅក្នុងបណ្ដាញសង្គមយ៉ាងខ្លីថាម៉ាក់ប៉ាប្រាប់ថាកូនខំឲ្យហើយទៅតាន់នៅក្មេងក្រែងចាស់ទៅសំណាងការខិតខំតាំងពីអាយុ16ឆ្នាំរហូតដល់ពេលនេះបានចេញជារូបរាងជាបណ្ដាបណ្ដាហើយ See you soon in 2021 baby គូឲ្យដឹងថាហារិនស៊ូសាណាគឺជាតារាចម្រៀងវ័យក្មេងមួយរូបតែទទួលបាននៅភាពជោគជ័យខ្លាំងស្ទើរមិនគួរឲ្យជឿត្រឹមរយៈពេល4ឆ្នាំប៉ុណ្ណោះបេក្ខភាព The Voice Cambodia រដូវកាលទី2រូបនេះបានខ្លាចខ្លួនជាតារាចម្រៀងដ៏ពេញនិយមនិងជាអ្នកតំណាងផលិតផលឲ្យក្រុមហ៊ុនធំៗជាច្រើននាពេលបច្ចុប្បន្នបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញារ៉េតស៊ូសាណាតែពេលនេះនាងទើបតែមានវ័យ20ឆ្នាំប៉ុណ្ណោះប៉ុន្តែនាងអាចរកប្រាក់បាននៅក្នុងការទិញផ្ទះនៅក្នុងតម្លៃរាប់ម៉ឺនដុល្លារបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា